អាយូបងប្អូនការត្រៀមខ្លួនចាំទទួលកីឡាករមកពីប្រទេសបារាំងនេះបងប្អូនឃើញនេះគឺកីឡាករលំដាប់គុណខ្មែរបងប្អូនគឺព្រំសំណាងគាត់មកដល់ហើយពួកនាងគឺប្រកួតនៅក្នុងប្រទេសបារាំងគឺទទួលបានជ័យជំនះបងប្អូនរៀបចំឡើងដោយ Gainsberg នោះនៅឯប្រទេសបារាំងទៅ5នាក់ឈ្នះបាន2នាក់ដែរគុណខ្មែររបស់យើងនេះព្រំសំណាងគឺក្រងបាច់ផ្កាក្រងនេះផ្កាស្អាតណាស់ព្រំសំណាងបានពូនាងយើងមួយដែរបងប្អូនចុងក្រោយបងប្អូនពូនាងគឺមកឲ្យហើយឡើងចត្រាហើយនេះគឺវ៉ាន់ថងបងប្អូនមិនមែនវ៉ាន់ដានេះគឺវ៉ាន់ថងវ៉ាន់ថងគឺបរាជ័យដោយសន្លប់បងប្អូនបាយនៅក្នុងទឹកដីនៃប្រទេសបារាំងហើយនេះគឺលូនបញ្ញាគេហៅថាបញ្ញាបកដោណាបងប្អូនលូនបញ្ញាគឺល្អដែរបងប្អូនប៉ុន្តែលទ្ធផលគឺចាញ់បន្ទុគេ